ងារអុកញ៉ាផ្ដល់ឲ្យពាណិជ្ជករនីតុននិងឈ្មោះទុច្ចរិតដោយព្រះមហាក្សត្រខ្មែរធ្វើឲ្យខូចតម្លៃក្រមងារក្នុងវប្បធម៌ប្រពៃណីខ្មែរក្នុងភាគទី7ខ្ញុំបាទហាសានសូមជូនសេចក្តីរាយការណ៍បន្តថាតើអុកញ៉ាមហាសិទ្ធិម្ចាស់ក្រុមហ៊ុនមួយណាដែលបកប្រជាជនកម្ពុជាជំពាក់លុយសងមិនចេះអស់ ប្រជាពលរដ្ឋខ្មែរសាមញ្ញបានដឹងបានឮនិងបានឃើញច្បាស់ក្នុងសង្គមខ្មែរថាតើមានអង្គញាណាខ្លះប៉ុន្មានអ្នកដែលមានចរិតឫកពីអកប្បកិរិយាថ្លៃថ្នូរសមនឹងងារអង្គញាសមនឹងងារសិទ្ធិតាមអត្ថន័យពាក្យខ្មែរនេះប៉ុន្តែប្រជាពលរដ្ឋខ្មែរសាមញ្ញមានសុភនិច្ឆ័យឬគំនិតល្អត្រឹមត្រូវមិនហ៊ានឬមិនសូវហ៊ានបញ្ចេញមតិយោបល់ទស្សនៈរបស់ខ្លួនរិះគន់ចំចំក្នុងបណ្ដាញសារព័ត៌មានសាធារណៈនោះឡើយ គេហ៊ានត្រឹមតែសរសេរល្មមៗជាបុគ្គលលើករណីនេះ ពួកគេមិនខ្វល់ថាតើប្រជារាស្អប់ខ្ពើមឬស្រឡាញ់នោះទេអង្គញាសុកគង់ខ្មែរណាក៏ដឹងក៏ស្គាល់ដែរថាជាមនុស្សបែបណាមកពីប្រភពណារកស៊ីអ្វីខ្លាយជាសិទ្ធិរបៀបណាអង្គញាមហាសិទ្ធិសុកគង់គ្រប់គ្រងកាន់កាប់យកចំណេញលើសម្បត្តិបេតិកភណ្ឌខ្មែរដីធ្លីសម្បត្តិរដ្ឋដ៏ធំធេងនៅប្រទេសកម្ពុជាជាច្រើនទសវត្សរ៍មានមន្ត្រីបច្ចិមទាស់ខ្លះដូចជាលោកសុនឆៃជាដើម ប៉ុន្តែមិនយូរប៉ុន្មានក៏បិទមាត់ស្ងាត់ទៅវិញសុកគង់ជាអង្គញាលំដាប់ទី7តាមលេខរៀងអ្នកទទួលងារអង្គញាលោកបានទទួលងារអង្គញានៅថ្ងៃទី12ខែមេសាឆ្នាំ1996តាមរយៈព្រះរាជក្រឹត្យលេខ04 93 330អង្គញាពីររូបទៀតដែលបានទទួលងារអង្គញាក្នុងថ្ងៃខែឆ្នាំដូចគ្នាគឺអង្គញាលឹមហុងខៀងតាមព្រះរាជក្រឹត្យលេខ09 93និងអង្គញាសិនសុខាម្ចាស់សន្តាគារតុកសិតស្ថិតនៅខាងលិចផ្សារធំថ្មីក្រុងភ្នំពេញតាមរយៈព្រះរាជក្រឹត្យលេ
ឆ្នាំ 1979 អុកញ៉ាសុកគុងវិលមកស្រុកខ្មែរវិញហើយអះអាងថាមានលុយក្នុងខ្លួនតែ 50 ដុល្លារប៉ុណ្ណោះ ហើយរកស៊ីខ្លាយជាសេដ្ឋីមានលុយដល់ទៅ 50 លានដុល្លារ អុកញ៉ាសុកគុងគេប្រសិទ្ធនាមថាលោកសូគីម៉ិចឬអុកញ៉ា 50 ដុល្លារ រឿងរកស៊ីកបចំណេញដោយគេកើបខ្លាយជាសេដ្ឋីមិនមែនជារឿងត្រូវនរណាម្នាក់ច្រណែននិន្ទានោះទេ ដោយដែលមានអ្នកខ្លះថាគេមានមកពីគេឆ្លាតពូកែរកស៊ី រឿងដែលគ្មាននរណាម្នាក់សុខចិត្តទទួលយកបាននោះគឺការប្រព្រឹត្តតាមទ្រឹស្ដីអសមធម៌ គេនិយាយថាការអនុគ្រោះបិទភ្នែកដល់ពាណិជ្ជករនាយទុនប្រកបអាជីវកម្មបំភៀបំភៀនរំលោភច្បាប់ទម្លាប់បំផ្លាញធនធានធម្មជាតិនិងសម្បត្តិនិមិត្តជាតិ គេប្រវាញ់ទាញប្រយោជន៍ផ្ទាល់ខ្លួននិងបាក់ពួកហៅថាភួសស្រែលើខ្នងរាសរហូតខ្លាយខ្លួនជាសេដ្ឋីមហាសេដ្ឋីនោះហើយនិយាយថាជួយប្រជាពលរដ្ឋឲ្យមានការងារធ្វើមានចំណូលចិញ្ចឹមជីវិតទ្រឹស្ដីនេះសំដែងថាបើគ្មាននាយទុនដាក់ទុនរកស៊ីប្រជាពលរដ្ឋខ្មែរក៏គ្មានការងារធ្វើគ្មានបៀវត្តរស់បាននេះមានន័យថានិយោជកឬថៅកែក្រុមហ៊ុនរកស៊ីអ្វីបែបណាក៏ដោយមិនបាច់គិតរឿងត្រូវច្បាប់ខុសច្បាប់នោះទេ នយោជិតឬកម្មករបុគ្គលិកឬក៏រាជប្រជាត្រូវតែសុខចិត្តអនុញ្ញាតឲ្យនយោជកឬថៅកែរកស៊ីហើយខ្លួនចាំតែបើកប្រាក់ខែទៅជាការស្រេចជំហររឺអត្តចរិតនេះតាងឲ្យជនគ្មានការទទួលខុសត្រូវអត្តទាត់ថាបុគ្គលជនរោគសុខរោគស្រួលតែខ្លួនឯងពលរដ្ឋខ្មែរមួយនគរដឹងច្បាស់ថានរណាទាញផលប្រយោជន៍ពីប្រាង្គប្រាសាទបុរាណខ្មែរផ្ដើមពីប្រាសាទអង្គរវត្តទៅប្រាសាទដទៃទៀត អុកញ៉ាសុកគុងបានទទួលសិទ្ធិគ្រប់គ្រងចាត់ចែងប្រាសាទអង្គរវត្តហើយចែកផលជាមួយរាជរដ្ឋាភិបាលពីការលក់សម្បត្តិឲ្យបរទេសចូលទស្សនានៅឆ្នាំ 1999 ដើមឡើយក្រោយវិលមកស្រុកខ្មែរវិញអុកញ៉ាសុកគុងរកស៊ីចែកចាយផលិតផលកៅស៊ូមានកៅស៊ូកង់ជីសជាដើមនាំចូលពីប្រទេសវៀតណាមមកលក់ក្នុងស្រុកខ្មែរបន្ទាប់មកអុកញ៉ាសុកគុងបើកកម្មន្តសាលផលិតស្បែកជើងពីកៅស៊ូកង់ឡាន
ផ្គត់ផ្គង់ថ្នាំពេទ្យស្បៀងនិងឯកសណ្ឋានយោធាដល់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជា មុនសម្លឹងឃើញប្រយោជន៍ពីការចែកចំណេញក្នុងរបរលក់សម្បត្តិផ្ទះសណាប្រាសាទអង្គរវត្តអង្គញាសុកគុងដឹកប្រេងសាំងពីវៀតណាមមកលក់តាមស្ថានីយ៍ប្រេងឥន្ធនៈផ្លាកសូគីមិចអ៊ីមផតអេកស្ពតឬមកពីឈ្មោះខ្មែរថាក្រុមហ៊ុនសុកអាហារ៉ាននីហារ៉ានក្រុមហ៊ុនសូគីមិចក៏ផ្គត់ផ្គង់ប្រេងឥន្ធនៈឲ្យរដ្ឋាភិបាលដែរទាំងស្ថាប័នស៊ីវិលនិងយោធានៅឆ្នាំ1696 រដ្ឋាភិបាលលោកហ៊ុនសែនលក់ឃ្លាំងស្តុកប្រេងឥន្ធនៈសេកាសេនៅគីឡូលេខ6ខណ្ឌសីកែវក្រុងភ្នំពេញឲ្យក្រុមហ៊ុនសូគីមិចហើយក្រុមហ៊ុននេះសង់ដេប៉ូស្តុកប្រេងមួយទៀតនៅស្ទឹងហាវខេត្តប្រសេះនុផ្សាយក្នុងគេហទំព័រក្រុមហ៊ុនសូគីមិចនិយាយថាគេដឹកប្រេងមានគុណភាពពីប្រទេសថៃឡង់និងសិង្ហបុរីសូគីមិចមានស្ថានីយ៍ប្រេងឥន្ធនៈប្រមាណ300កន្លែងទូទាំងប្រទេសកម្ពុជា ច្រើនទស្សវត្សក្រោយមកអង្គការសុកគុងពង្រីកមុខរបរទៅជាបណ្ដុំក្រុមហ៊ុនហៅថាសូគីមិចគ្រុបមានផលិតកម្មសម្លៀកបំពាក់សេវាដឹកជញ្ជូននាំចូលម៉ូតូអចលនទ្រព្យទេសចរសន្តាគារនិងកន្លែងស្នាក់លំហែកំសាន្តនៅមាត់សមុទ្រខេត្តប្រសេះនុនិងខេត្តសៀមរាបហើយនិងដំណាំចម្ការកៅស៊ូសូគីមិចគ្រប់គ្រងសន្តាគារសុខាទិញអតីតពន្ធនាគារតេ3នៅភ្នំពេញ ដែលលបីថាជាកន្លែងដាក់អ្នកទោសនយោបាយខ្មែរប្រឆាំងនឹងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានិងអាយ៉ងបរទេសចំពោះសម្បត្តិសេដ្ឋកិច្ចលក់សម្បត្តិផ្ទះសណាប្រាសាទខ្មែរដែលសូគីមិចសហការនឹងអាជ្ញាធរអប្សរាពីឆ្នាំ 1999អ្នកនយោបាយបច្ចុប្បន្នពីលោកសំរងស៊ីដល់លោកសុនឆៃចោតក្រុមហ៊ុនសូគីមិចរបស់អង្គការសុកគុងឆ្នាំ 2003 ថាបំបត្តិចំណូលរដ្ឋព្រោះថាក្រុមហ៊ុននេះលក់សម្បត្តិចូលផ្ទះសណាមានតម្លៃ $40 ឲ្យទេសចរបរទេសដល់ទៅ70%នៃចំនួនសរុបប្រមាណ 400,000 នាក់ដែលស្មើនឹងទឹកប្រាក់ 16 លានដុល្លារបើគិតអំពីតម្លៃសម្បត្តិពី $20 សម្រាប់ផ្ទះសណាមួយថ្ងៃដល់ $60 សម្រាប់ផ្ទះសណាមួយសប្តាហ៍លោកសុនឆៃថាចំណូលបានយ៉ាងតិច 20 លានដុល្លារក្នុងមួយឆ្នាំ ២០០៣ អាជ្ញាធរអប្សរាបានចំណូលតែ 3 លាន 100,000 ដុល្លារប៉ុណ្ណោះក្រៅពីទាញផលបានពីប្រាសាទអង្គរវត្ត ក្រុមហ៊ុនសូគីមិចស្វាស្វែងរកសិទ្ធិរកសម្បត្តិគ្រប់គ្រងចាត់ចែងប្រាសាទខ្មែរដទៃទៀតមានប្រាសាទសម្បូរព្រៃគុកខេត្តកំពង់ធំប្រាសាទព្រះវិហារប្រាសាទបន្ទាយឆ្មានិងប្រាសាទបន្ទាយទ័ពខេត្តបន្ទាយមានជ័យឯកភ្នំនិងវត្តបាណន់ខេត្តបាត់ដំបងប៉ុន្មានឆ្នាំចុងក្រោយនេះសូគីមិចរបស់អង្គការសុកគុងវាទីកាន់កាប់ផ្ទៃដីក្នុងភ្នំបូកគោដំណែលពីសម័យបារាំងជាកេរ្តិ៍រសាទុកពីសម័យសង្គមរាស្ត្រនិយមនៅខេត្
ហើយដាក់ទុន 1,000 លានដុល្លាររដ្ឋាភិបាលថាសម្បត្តិដីឲ្យក្រុមហ៊ុនសូគីម៉ិចមានទំហំជិត 19,000 ហិកតាជុំវិញអូឈានព្រះមុនីវងបូគូប៉ុន្តែចៅហ្វាយខេត្តកំពតលោកជាវតាយថាទីតាំងសម្រាប់អភិវឌ្ឍក្រុងថ្មីនោះមានទំហំសរុប 150,000 ហិកតាអង្គការមហាសិទ្ធិសុគង្គជានាយទុនពាណិជ្ជករដែលល្បីខាងកិច្ចពន្ធដារព្រោះតែមានទំនាក់ទំនងជិតស្និទ្ធនឹងបកប្រជាជនកម្ពុជានិងបន្លំកេយបំបត្តិចំណូលរដ្ឋលោកសំរងស៊ីថាចំណូលមួយភាគពីការលក់សម្បត្តិមើលប្រាសាទអង្គរវត្តចូលហិបបកប្រជាជនកម្ពុជាមួយភាគចូលទៅហៅប៉ៅលោកជាសុផារ៉ាប្រភពមួយឈ្មោះ One Daily ផ្សាយពីខែមីនាឆ្នាំ2019ថាមហាសេដ្ឋីទី6នៅស្រុកខ្មែរគឺអង្គការសុគង្គដែលមានទ្រព្យសម្បត្តិស្មើនឹងទឹកប្រាក់ចំនួន330លានដុល្លារសហរដ្ឋអាមេរិកលោកប្រាប់កាសែត The Cambodia Daily ថារដ្ឋាភិបាលលោកហ៊ុនសែននៅជំពាក់លោករហូតដល់សប្តាហ៍ថ្ងៃថ្លៃប្រដាប់ប្រដានិងសេវាដែលក្រុមហ៊ុនសូគីម៉ិចផ្គត់ផ្គង់បុគ្គលិករដ្ឋទាំងស៊ីវិលទាំងកងកម្លាំងប្រដាប់អាវុធសប្តាហ៍ក្រោយសូមជូនភាកបន្តអំពីអង្គការមហាសេដ្ឋីដែលមានរហស្សនាមគូស្វាមីភរិយាមហាអធិពលខ្ញុំហាសានទៅ Cambodia Daily រដ្ឋធានី Washington